ាំថ្ងៃមួយខ្ញុំសំដៅរឿងថយណាអូសួរបងផងបាទយសួរបាទដល់ថ្ងៃមុនខ្ញុំសួរថាវាយ100,000ដោបងដោ100,000បើអត់ថាអត់មកបាទតែបាយលឿនបងដោមេក៏កាត់ថា100,000បាទរੂកក្នុងអីក៏ដាក់អាឡើងចាប់គូនទៅដោឯងហើយគេដោជិះមានអន់ចិត្តអត់បងអន់ចិត្តដែរតាមសងសឹក100,000ដែរតែដឹងសងសឹកបាត់បាទអូខេបងសម្រាប់ការប្រកួតនៅក្នុងព្រឹត្តិការណ៍ខ្មែរវាយលើកទីម៉ានេះបងរហូតខ្ញុំរហូតតាំងពីចាប់ដើមមានកម្មវិធីខ្មែរវាយមករហូតអូជិះខែតារាខ្មែរវាយបាទអូតារាខ្មែរវាយមិនចាញ់តារាថៃវាយបានទេអញ្ចឹងហើយប្រកួតចុងក្រោយខ្មែរវាយនៅណាដែរបងផលិតផលមិនដែរនៅសៀមរាបនៅសៀមរាបហើយបងនិយាយពីផលិតផលការប្រកួតទាំងអស់នេះមិនខ្លះដែរចុងការប្រកួតខ្មែរវាយដែលតឹងរឹងជាងគេគឺនៅខេត្តព្រៃវែងបាទខេតព្រៃវែងដៃគុំកាត់នោះដូចជាខេតថ្មីខេតថ្មីបាទបាទហ្នឹងហើយតាំងរាំងមែនស្មារតីថ្មីគាត់បាទគាត់ដៃគុំដែរកាត់ហ្នឹងបាទវ៉ាវ៉ៃរួចមិនដឹងមកយកឈ្នះនៅនៅសៀមរាបឈ្នះឈ្នះបរទេសនេះអីសាច់ដុំធំធំបាទហើយ3ដងនឹងលើកហ្នឹងទៅហ្មងម៉ែថ្មីគឺជា4ដងហើយ4ដងកំពុងស្គុយ2ដងលើកទី2បាទហើយលើកនេះប៉ះកញ្ញាគេដែរបងប៉ះកលាករថៃខ្ញុំអត់ស្គាល់ឈ្មោះគាត់បងតែប៉ះថៃហ្នឹងគាត់មកវាយខ្មែរយើងច្រើនដងហើយឡងមកច្រើនដែរគេលឺឃើញភ័យខ្លងខ្លងតែក៏ខំបាទបាទអឺម្នាក់ហ្នឹងឯងតែវាយសួនចានីឲ្យបាត់មុខដល់សត្វថ្ងៃហ្នឹងបាទគឺសងស្គីគាត់ផងបងបាទយើងដឹងថាយ៉ាងម៉េចយើងបងយើងអាយុនេះតែនិយាយទៅយើងស្រក់ឡូរៀនខោកលាំងដែរបាទវាអត់តវាអត់ដូចមុនណាយើងរៀនស្រក់ឡូវារៀនចុះតិចស្រាលស្រាលអឺមិនថ្ងៃហ្នឹងអាចថាស្រាលប៉ៅឬក៏ស្រាលវាយលឿនវាវាយចេញវាស្រាលវាអត់តអូមិនស្រាលដៃស្រាលជើងទៅវាយលឿននេះបាទវាស្រាលវាយហ្នឹងវាយចេញស្រាលវិញបាទវាអត់មុនដូចមុនហើយមិនថាចប់បីទឹកអត់មួយទៅបងប្រាប់ខ្ញុំចប់ខ្ញុំឡាយគេចប់អូតែបើភាគរយឈ្នះបានភាគរយដែរបង50 50បង50 50ទៅអូខេលោកក្រៃបងមានទីពេញអីបណ្ដាំផ្ញើសម្រាប់ការទស្សនាការប្រកួតនៅក្នុងព្រឹត្តិការណ៍ខ្មែរវាយនេះបងបាទចុងក្រោយសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ដែលបានគាំទ្រខ្ញុំបានអរគុណខ្លាំងធំមែនទែនដល់ទូនេជួនតែងតែគាំទ្រកីឡាម្ដងបាទទាំងអស់មិនមែនថាដូចខ្ញុំទេបងប្អូនគាំទ្រទាំងអស់បងប្អូនទើបពួកខ្ញុំមានថ្ងៃនេះហ្នឹងហើយហើយអរគុណបងដូចគ្នាជាពិសេសគឺការទៅសៀមរាបគឺបានបងហើយអ្នកជូនខ្ញុំមកពេញវិញគេហ្នឹងបាទអត់អីបងសិននេះឯងហ្នឹងហើយអរគុណច្រើនបងអរគុណច្រើន